Ugh!
Oh.
做到上马。
វាធំអស់ទៀតហ្នឹងវាយក memory មកបានគូនស្រីទៅតាមបានកតាជាកូនណាមីនេះមួយទៀតជីងជីងសំអីចឹងខាន់ស្អីយ៉ាពោះលោNow we go to the top of the ground here. My. Yeah, right foot, trip train. Contract of I-track here. Fall. Down there in the field. Thorn. Cape, don't say that cup man. Hmm, hmm. Don't look more mad at you, clear, yeah. So you're killing. I think that I did that.នៅណាវាអត់វាអត់ដូចគឺស្បាយវាទៅយល់ខ្ញុំនឹកតែចាំយើងខត់ទៅតាមនោះទៅខ្ញុំនឹកច្រើនយើងគួរតែយល់ខ្លះអូយអត់បាទទៀតនេះទេបងតាមវាគោះខ្ចីវាខ្លាច់មិនមែនទៅគូនដំបងយើងដែរងាយអាកោលហើយណាទៅចែកនឹងគ្រាប់កូនក៏វានឹងគាត់ទៅធ្វើបាទចែកប្រយ